អ្នកដែលចង់បានការផ្លាស់ប្ដូរពិតប្រាកដអ្នកដែលស្រឡាញ់ពជាប្រយោជន៍ពជារាជជាធំប្រយោជន៍ជាតិជាធំប្រយោជន៍រួមជាធំហ្នឹងហើយបងប្អូនមើលឃើញមើលឃើញហើយគេដើរតាមវិរៈភាពរបស់លោកគ្រូរងឈុនដែលមែនទែនទៅគឺនៅក្នុងស្រុកខ្មែរវាអស់អត់មានអ្នកណាដែលមានពជាប្រយោជន៍ភាពដោយលោកគ្រូរងឈុនទេបន្ទាប់ពីលោកប្រធានសំស៊ីកាលមុនលោកធានកំសខាគឺមានការគាំទ្រច្រើនតែដោយសារតែពេលដែលការចាប់ខ្លួនគាត់ហើយហើយសមាជិកសមាជិកាឬក៏សកម្មជនទាំងអស់នៅស្ងៀមអត់ហ៊ានធ្វើបាតកម្មជាតិតវ៉ាគឺប្រជាប្រិយភាពរបស់គាត់ក៏ចាប់បានធាក់ចុះនេះហើយគឺជាបញ្ហាដែលយើងត្រូវកត់សម្គាល់ហើយយើងមើលឃើញច្បាស់អ្វីដែលយើងចង់លើកឡើងនៅទីនេះគឺយើងសំដៅថ្ងៃនេះទាក់ទិនទៅនឹងប្រធានបទរបស់យើងគឺថាសាររបស់លោកគ្រូរងឈុនគឺជាសារដ៏មុតស្រួចសម្រាប់លោកហ៊ុនសែនគឺมันបាច់សំដៅទៅលើហ៊ុនម៉ាណែតទេបាទព្រោះហ៊ុនសែននៅតែដើរតួជាអនុរដ្ឋមន្ត្រីនៅព្រោះហ៊ុនម៉ាណែតក៏នៅតែឡើងតាមជើងខោអូតដែលទេចឹងហើយហ៊ុនម៉ាណែតធ្វើតាមអូតដែលនៅសម្ដេចដែលចូលសម្ដេចដែលចូលយងតាមដែលចូលមេកុយហ្នឹងត្រូវពយាកំណត់ផឹកឆ្នាំពយាកំណត់ហ្នឹងទៅមានលុយដល់2000លានដុល្លារជាងនៅតែយងតាមសម្ដេចដែលចូលហ្នឹងទៅអត់មានកំណត់អីទេចេះតែកាយកប់កាយកប់សពអូវកាយកប់អ្វីដែលអូវធ្វើអាក្រក់ក្រក់ហ្នឹងដើរលុបដើរលៀងហើយជាពិសេសគឺប្រព័ន្ធផ្សព្វផ្សាយហ្នឹងកន្លែងណាក៏រារាំងដែរសំបីតាហេកបោះគណៈបកកម្លាំងជាតិហើយផេកការផ្សាយអីហ្នឹងព័ត៌មានផ្សេងផ្សេងនេះគឺបាត់ដល់តែរីផតគេបង្កើតមនុស្សរាប់ក្បាលចំណាយលុយជាតិគឺប្រើមនុស្សចោលមកទៀតកាយកប់ចឹងយើងអាចហៅរហស្សនាមគាត់ថាអានយុរដ្ឋមន្ត្រីកាយកប់អាកាយកប់ហ្នឹងឯងឥឡូវយើងមើលសាររបស់គ្រូបរិញ្ញាញើទៅកាន់កូនសិស្សអត់ចូលសាលាហ៊ុនសែននេះអាកូនសិស្សមិនដែលស្គាល់សាលានេះបាទគាត់និយាយថាម៉េចថាការគម្រាមកំហែងយកប្រវេទកាសាធារណៈយកមកគម្រាមកំហែងកັບសម្រាប់សាព្រោះវប្បធម៌ហិង្សាពេញទូទាំងប្រទេសគឺវាចេះអត្តពលអកតដល់សង្គមហើយនេះហើយបានជាមានក្មេងទំនើងមនុស្សអសិលធម៌មនុស្សពេលអសប្បរោះជាច្រើនធ្វើអីក៏ហ៊ានធ្វើតែបងប្អូនឃើញថ្ងៃនឹងទៀតគឺមានលេចធ្លាយនៅសៀមរាបហ្នឹងអាញាធរគេទៅវាយប្រើហិង្សាទៅលើបរោះម្នាក់ទៀះកាភ្លៀងដូចកាលតែគេទៀះខ្ញុំវាដូចជាសាហាវពោះអត់ចោលឃើញទេបងប្អូនអត់ចោលគឺរបបដេរឆាហ្នឹងអត់កែប្រែទេហើយកុំសង្ឃឹមថាហ៊ុនម៉ាណែតនឹងចេញមកពីបណ្ឌិត West Point មកពីសហរដ្ឋអាមេរិកនឹងថាគួរក្បាលនឹងកែប្រែអាប់ដេតទៅរលោកសេរីអត់ទេអើវាលក់តប៉ែនេះបើខាងតប៉ែទៅធំទៀតបងអត់ទៅចាំមើលអាអាល់បាសាតប្រទេសសេរីមើលទៅយានអាមេរិកដែរអើបញ្ជូនទៅយានអាមេរិកដែរមកកាប់សម្លាប់លើដើមរហូតដល់ប្រើអាវុធគីមីទៅលើប្រជាពលរដ្ឋស្លូតត្រង់ឬក៏អ្នកប្រឆាំងទៅទៀតដល់ដល់តែ5ដាក់59ក្របអត់ធំមកហោះបាត់ស្ងាត់តិចទៅបាទអាហ្នឹងកុំឲ្យលិចលងកុំឲ្យនៅលេងលើមអីជឿជាក់ទៅលើឈាមរបស់ហូជីមិញហ៊ុនម៉ាណែតគឺមានឈាមហូជីមិញ 100% បងប្អូនបើចៅបកើតរបស់ហូជីមិញណាពូម៉ែរបស់ប៊ុនរ៉ានីនេះគឺជាស្រីកំណាន់របស់ហូជីមិញហ្នឹងឯងចាំយើងលេខដុកថលេខដុកថអីហ្នឹងយើងក៏អត់មានឯកសារច្បាស់លាស់ដើម្បីធ្វើប៉ះតាមបង្ហាញទេបាទ
នឹងបងប្អូនត្រូវទៅយល់ចាំឲ្យច្បាស់ចឹងហើយបានឥឡូវយួនឡើងចាំងតែមែនទេអាមកយ៉ាងនៅតាមបឹងទន្លេសាបឃើញទេដល់ថ្ងៃអសានវត្តត្រូវដេញចេញហើយធ្វើមិនដឹងអួនមោមសាច់អួនអាកន្លែងផ្សេងផ្សេងទាំងអស់គឺចាប់ហើយពេញផ្ទៃបឹងទន្លេសាបកន្លែងជលផលបឹងទន្លេសាបមួយទាំងមូលដែលជាហៅថាជាសម្បត្តិធម្មជាតិរបស់ខ្មែរដែលអាចចិញ្ចឹមប្រជាពលរដ្ឋទូទាំងប្រទេសបានបែរទៅក្លាយទៅជាចម្រុកលាមកយួនចម្រុកកាអស៊ីរបស់ជនបន្តប្រវេសយួនគិតមើលមើលបងប្អូនតើគ្រោះថ្នាក់ជាតិវាប៉ុណ្ណាយើងគាត់លើកជាឧទាហរណ៍តូចមួយនៅតំបន់ឆ្នុកជ្រូកទ្រូងកាត់ដីឲ្យគេ40ហិកតាឲ្យគេពង្រីករាប់រយហិកតាដើម្បីធ្វើជាកម្មសិទ្ធិវាទិញយកថែមទៀតឲ្យផ្សេងវាបានដៃបានតមូលដ្ឋានកន្លែងហ្នឹងហើយគឺវាបរិទ្ធិញយកថែមទៀតរាប់រយចូលពាន់ហិកតាតើគិតមើលបងប្អូនតើវាទៅជាយ៉ាងណាងាយងាយយល់យល់ងាយយល់ខ្លីខ្លីបាទហើយយើងមើលសាររបស់គាត់សាររបស់គាត់សង្កត់ធ្ងន់ឬបញ្ហាហិង្សាពលករជនគាត់ធ្លាប់ចូលសាលាវិកតការធ្លាប់ចូលរៀនករុកសាលគ្រូបរិញ្ញាបត្រខ្ញុំក៏ពូខ្ញុំថាគ្រូបរិញ្ញាបត្រខ្ញុំជានាយកសាលាបងប្អូនខ្ញុំថាគ្រូបរិញ្ញាទាំងអស់មកពូហ្នឹងគ្រូទៅឆ្លងកាត់ករុកសាល5ចោចង់ចូលចាំចេះចោ4ហ្នឹងអញ្ចឹងក៏ដឹងពីសិលធម៌ការនិយាយស្ដីផ្សេងផ្សេងគឺគាត់មានតែបណ្ដៅខ្ញុំទៅទៀតមិនឲ្យជេរមិនឲ្យប្រើភាសាអាស្រោះតែយើងនឹងវាស្រមមិនបានទេទោះបីតែយើងយិនសោតឆ្លោះបុះរៀនហើយហើយក៏តែអាចទៅធ្វើសម្លាប់មនុស្សទៅធ្វើដល់ព្រៃផ្សៃដល់លិមុខនេះយើងមិនអាចទទួលបានយើងពេលខ្លះຕົកអត់បានទេបងប្អូនបាទចឹងហើយថាណានាទៅសើសម្ដេចសម្ដេចឲ្យជាប់មាត់លោកហ៊ុនសែនសម្ដេចហ៊ុនសែនហ្នឹងអត់ចូលចិត្តសោះខ្ញុំអត់ចូលចាត់តរសោះដូចយើងតម្កើងពួកជនពលអសប្បរោះឲ្យប្រព្រឹត្តនៅអំពើអកັບផ្សេងផ្សេងមកលើប្រជាជាតិខ្លួនឯងបំផ្លាញប្រជាជាតិខ្លួនឯងសហាវវាមិនដែលឆ្នេរតលេគេទទួលស្គាល់អន្តរជាតិឆ្នេរអូចទៀលឲ្យក្រុមហ៊ុនចិនចាក់ថ្មយកស្រស់ស្រស់ចឹងទេវាអត់ទេវាថោកទៀតណាបាទឃើញទេបងប្អូនឃើញហ្នឹងឃើញនឹងភ្នែកមកថាគេកុហកទៅថាគេបោកប្រាំងបានទៅអូវាមិនឃើញទេអាហ្នឹងគួរណាតែយើងវាមិនដឹងតែដល់ឃើញស្រស់ស្រស់អញ្ចឹងមានអាអ្នកវាមកពង្វក់វាមកពង្ពល់អារឿងវាមានឈ្នះឈ្នះស្ទោកយួនធ្វើដឹងគុណយួននៅលើភ្នំដល់ហើយមានអាខ្លះគេមកបកស្រាយវាមកជេរគេតកើតែដល់ពេលគេនិយាយរឿងហ្នឹងណាបងប្អូនបាទអញ្ចឹងបានថាវាអស់តម្លៃជាមនុស្សហើយតកូលហ៊ុននេះហើយនឹងអ្នកគ្រប់គ្រងខ្លួនទៀតរងចាំតាដល់ពេលមួយដែលខ្មែរឆ្លងទឹកភ្នែកប្រជារដ្ឋប្រជាពលរដ្ឋខ្មែរអត់បានថ្ងៃនោះថ្ងៃអវសានហ្នឹងបាទមានសង្ឃឹមអើយលើរឿងឯងបោះឆ្នោតទេបាទហើយយើងមើលសាររបស់គាត់ទី2គឺសម្ដៅខ្លាំងខ្លាំងខ្ញុំសែកបែកធ្លាយសារដាក់កោដៅកំចាត់គេអញ្ចឹងអញ្ចឹងអ្វីគេស្លាប់សម្លាប់គេធ្វើឲ្យរងរបួសរកតែបោកក្របបែកទៀតដោយលោកជាមនីលើកឡើងពីបញ្ហា97មិញថ្ងៃ30ខែមីនាឆ្នាំ1997
ហើយក៏បែក4កងអត់តន់រួចខ្លួនទេសម្រាប់មនុស្ស16អ្នកជាងរបួសជាង100ជាង100អ្នកហ្នឹងអត់តន់រួចខ្លួនទេលាការប្រាំងឯពងកាត់ក្តីនៅឡើយអានេះជាបទល្មើសហ្នឹងបទអកតកម្មប្រឆាំងមនុស្សជាតិបទល្មើសភេរវកម្មបាទភេរវកម្មអាហ្នឹងចឹងមិនរួចខ្លួនទេបាត់បើព្រមអត់ទាន់គឺប្រមាណឆ្នាំក៏អត់មានរលត់ដែរកុំថាឬរលត់មិនរលត់អីអត់ទេអត់ទាន់អត់ចាប់អាយុកាលអីទេអត់ទេតែប្តឹងឡើងសើទៅបើសំណុំរឿងនឹងឡើងវិញបើការស៊ើបអង្កេតឡើងវិញតើជាប់ពាក់ព័ន្ធនឹងអស់អត់ផុតរលត់បានទេបានកករៃតូចតាចទេចូលមនុស្សរាប់រយអ្នកអីហើយអត់មានរួចខ្លួនទេកុំសង្ឃឹមខ្ញុំច្រឡំមកខ្មែរក្រហមកាត់ទោសទៅ30 40ឆ្នាំទៅតាចាប់ណាំតូវនឹងតាអីឥឡូវយើងមើលពីបញ្ហាសារបកផ្ញើទៅហ៊ុនសែនងើបមួយវ័យមួយបាទងើបមួយវ័យមួយងើបពីរវ័យពីរអាហើយចប់ឲ្យយើងងើបទូទាំងប្រទេសឥឡូវហ៊ានបើកឯងហ៊ានបើកទលាយហ៊ានបើកទលាយគឺចាប់បាត់ចឹងហើយនយោបាយរបស់ហ៊ុនសែនហ្នឹងតកូលហ៊ុនហ្នឹងគឺរស់នយោបាយរស់អានយោបាយយួនហ្នឹងគឺរស់ដោយសារតែការកម្រាមកំហែងយកកម្ការកម្រាមកំហែងជួយជាដើមទុនយកការកាប់សម្លាប់ធ្វើជាដើមទុនទេមិនមែនយកទឹកចិត្តប្រជាពលរដ្ឋមិនមែនយកយុទ្ធធរមែនយកការអភិវឌ្ឍធ្វើជាដើមទុនទេសូមបងប្អូនចាំឲ្យច្បាស់ទៅលើចំណុចហ្នឹងហើយរបបនេះក៏មានមិនមានអាយុកាលវែងដែរពោះវាខ្លាចការពិតទៅហើយឬរឿងលោកប្រធានសមរងស៊ីខ្លាចទាំងសមោលអត់ហ៊ានឲ្យចូលរួមបោះឆ្នោតអត់ហ៊ានសូមបីតែឮឈ្មោះក៏បង្ខំឲ្យលោកក្នុងវត្តហ្នឹងមូលប្រកាសឯងបង្ខំឲ្យស្ដេចសង្ឃមូលប្រកាសថាគាត់ហ្នឹងក្បត់ជាតិ3ចំនួនតាមពិតខ្លួនឯងក្បត់ជាតិ3ចំនួនសោះអូវហ៊ុនសែនហ្នឹងបងប្អូនទទួលបានបានប្រសើរចេញពីយួនលើកជើងលើកដៃយួនសម្បើមណាស់គោរពយួនណាស់បានមកធ្លាក់ដល់ហ៊ុនសែនហ្នឹងគេហ៊ុនសែនលើកទៅលើកតកើងហ៊ុនសែនហ្នឹងឲ្យកាប់សម្លាប់ខ្មែរតាមចិត្តរហូតទៅដល់មកហ៊ុនម៉ាណែតនេះចឹងសួរថាប្រមាណចំនួន3ចំនួនវាគ្រប់ទេគ្រប់ល្មមហ្មងនឹងងាយយកចាប់កូនសំស៊ីមានបានមកធ្វើកិច្ចការងារប្រឡូកពោប៉ាក់ជាមួយនយោបាយអត់តល់តែសោះតែអត់តល់តែសោះអើបើសិនតើស៊ីបាយមួយគ្រួសារហ៊ុនសែនហ្នឹងកូនហ៊ុនសែនហ្នឹងក្បត់ជាតិដែរអាហ្នឹងចាប់ហើយហ្នឹងបាច់និយាយទេតែយើងក៏និយាយអាភាសាអត់កុំយកអាភាសាជនពាលអសប្បុរសរបស់ហ៊ុនសែនយកមកគិតនាំតែវាខ្វះការពិតទៅហើយចឹងយើងត្រូវកលែងមើលទៀតថាតើការចូលរួមហ្នឹងវាយ៉ាងម៉េចទៀតចឹងបងប្អូនឃើញមានការជួយចាប់ច្រើនមានការស្រុះស្រួលនេះច្រើនណាស់ខ្ញុំក៏អត់នឹកស្មានថាមានការចូលរួមច្រើនយ៉ាងដែរហើយក៏មានការកងចូលតាំងពីនៅក្រៅប្រទេសហើយសូមបងប្អូនបន្តស្មារតីនឹងឡើងដើម្បីបងប្អូនចង់បានឲ្យមានការផ្លាស់ប្ដូរចង់ឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចង់ឲ្យលោកប្រធានសមស៊ីមកដឹកនាំស្រុកបងប្អូនត្រូវតែធ្វើនយោបាយជាមួយគណៈបកកម្លាំងជាតិនេះអាចច្បាស់ណាស់ព្រោះជនផ្ដាច់ការមានលុយមានសម្ភារៈមានមនុស្សត្រូវប្រើច្រើន
ហើយសម្បូរយុទ្ធសាស្ត្រមានទាំងយួនមានទាំងចិនទៅក្រៅខ្នងមែនធ្វើតិចតួចទេមែនតិចតួចទេមានបែកឆ្វេងមានបែកស្ដាំមានតែធ្វើអានេះមកចប់អានោះមកចប់អានេះមកចប់នោះមកចប់អត់បានទៅរួចទេបងប្អូនត្រូវតែមកប្រមូលគ្នានៅក្នុងចលនាកម្លាំងចិត្តតែមួយគត់ដែលអាចរុញស្ថានភាពប្រទេសកម្ពុជាឲ្យមានដំណោះស្រាយរួមមួយឲ្យមានដំណោះស្រាយរួមមួយបាទបងប្អូនអត់ទៀមទាអត់តវ៉ាអត់ស្វែងរកយុត្តិធម៌អត់ការពារប្រយោជន៍បកប្រយោជន៍សកម្មជនចូលរួមមិនត្រូវទៅឈើនយោបាយមិនឈ្នះជនផ្ដាច់ការ30 40ឆ្នាំហ្នឹងហើយដល់តែមានឥស្សរជននយោបាយណាដែលមានការគ្រប់គ្រងមានការសម្រេចចិត្តខ្ពស់គិតប្រយោជន៍ជាតិធម៌មានភាពក្លាហានបាត់ទៅរួចបាទមែនខ្លួនឯងក្លាហានហើយអត់មានអ្នកគ្រប់គ្រងអាហ្នឹងក៏មែនដែរបាទដល់រួចទេតែយើងមើលគណៈបកកម្លាំងជាតិនេះគឺមានការចូលរួមច្រើនជាពិសេសគឺឥស្សរជនល្បីល្បីអ្នកគ្រប់គ្រងច្រើនតាំងពីលោកបណ្ឌិតសេងសេរីណាមានច្រើនណាស់រាប់អត់អស់លោកសុនារាក៏គាត់ចូលរួមលោកសុនារាអកញ្ញាអអ្នកស្រីសិនប៉ុនពៅច័ន្ទរស័កអអ្នកស្រីអកូនលោកចៅវាសនាខ្ញុំបាទប៉ែនច័ន្ទសង្គ្រាមសិទ្ធិអ្នករងគ្រោះនយោបាយអលោកឈុនចន្ទថាអ្នកស្រីព្រំចន្ទថាមានប្តីគាត់ជាប់ពន្ធនាគារនៅឡើយបងកាក់កំភៀដែលជាគណៈកម្មការនយោបាយរបស់គណៈបកសង្គ្រោះជាតិមានទាំងលោករ៉ូបឺតលីមានតាំងបងណែឃ្លាំងបន្លាយហើយនឹងសមាជិកសមាជិកាប្រចាំភេកអាបតាយើងនេះហើយភេកវិរភាពសំរងស៊ីយកច្រើនណាស់គឺសិតតែអ្នកដែលល្បីល្បីហើយអ្នកមានការឆ្លងជាតិពិតប្រកបចង់បានការផ្លាស់ប្ដូរពិតប្រកបយើងមើលកំសួលនយោបាយគឺច្រើនណាស់ហើយឆ្នាក់ដឹកនាំសូម្បីតែលោកប្រធានសំស៊ីក៏បានប្រកាសហើយដែរបានប្រកាសហើយដែរអំពីបញ្ហាដែរឲ្យគ្រប់គ្រងគណៈបកកម្លាំងជាតិហ្នឹងចុះហេតុអីបានជាយើងគិតផ្សេងទៅវិញយើងគិតអត់ឃើញរឿងហ្នឹងយើងទៅជាគិតប្រយោជន៍ខ្លួនឯងជាធំប្រយោជន៍បុគ្គលជាធំសួរទៅរួចទេចាអត់បានការទេអាហ្នឹងយឺតហើយយកយូរសបិនច្រើនយកយូរសបិនច្រើនបានន័យថាស្ថានភាពវានឹងអាចប្រែប្រួលវាមិនដឹងទៅក្រឡាប់ចាក់យ៉ាងម៉េចវាប្រែប្រួលយ៉ាងម៉េចយើងជួបនឹងហានិភ័យច្រើនតែបើកម្លាំងយើងរួមអ្នកដែលពិតប្រកបអ្នកហ៊ានថាហ៊ានធ្វើពិតប្រកបអានឹងបានភាពជោគជ័យយើងគឺពិតប្រកបឥឡូវយើងមិនមានមកក្រុមទេតែនៅខាងក្នុងហ្នឹងគឺក្រុម23ដុល្លារអាចចូលរួមមួយគ្នាអាចស្រុះស្រួលអ្នកបានបើក្រៅពីហ្នឹងអត់ឃើញតែបែកឆ្វេងទៅលិចកើតលិចកើតអស់ណាឥឡូវយើងបានស្វាគមន៍គឺមានចលនាយុវជនសកលក៏ត្រូវមកចូលរួមមួយកម្លាំងជាតិដែរមានការគ្រប់គ្រងដែរឃើញអញ្ចឹងហើយយើងត្រូវនាំគ្នាសັບផ្សាយនាំគ្នាជំរុញលើកទឹកចិត្តឲ្យបានកាន់តែខ្លាំងក្លាដើម្បីប្រទេសជាតិយើងដើម្បីមានការផ្លាស់ប្ដូរកុំសង្ឃឹមទៅលើរឿងការបោះឆ្នោត
បាទគេឲ្យអបផ្សេងផ្សេង30 40កៅអីអាសនៈសភាហ្នឹងក៏ធ្វើអីកើតដែរបាទហើយបើសិនជាគ្មានការតស៊ូការធ្វើបាតកម្មទ្រង់ទ្រាយធំពីក្នុងប្រទេសទេក៏អត់មានដំណោះស្រាយរួមយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាច្បាប់កម្ពុជាក៏វាអត់យកមកប្រើដែរបាទក៏វាអត់យកមកប្រើដែរបើអត់ធ្វើបាតកម្មទេបើអត់ធ្វើបាតកម្មទេហើយបាតកម្មវាត្រូវធ្វើម៉េចធ្វើទៅតាមច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាស្ដីពីការទាមទារការធ្វើបាតកម្មដោយអហិង្សាដោយសន្តិវិធីច្បាប់យើងមានច្បាប់រដ្ឋធម្មនុញ្ញក៏មានតែវាកែវាធ្វើវិសោធនកម្មសោធ្វើវិសោធនកម្មវិសោធនកម្មហើយវាសឹងថាយកហ៊ុនសែនយកទៅកាត់អាចអស់ហើយច្បាប់ជាតិមួយទាំងមូលឥឡូវវាមាននិយាយរឿងច្បាប់ណាវានិយាយរឿងបញ្ជាថ្នាក់លើតាទទួលបញ្ជាមេបញ្ជាមេដូចខ្មែរក្រហមអត់ខុសគ្នាទេតែម្សួលវាឲ្យសម្លាប់បងប្អូនឯងម៉ែឪខ្លួនឯងក៏វាឲ្យសម្លាប់ជាតិព្រោះអានឹងក្បត់បាក់អត់ស្មោះត្រង់នឹងបកប្រជាជនបដិវត្តកម្ពុជាដែលបង្កើតដោយយួនហាន់ហាណូយបាទឃើញទេបងប្អូនឃើញទេដំណើរទៅគឺទៅអញ្ចឹងពីមុនស្និតចិនស្និតយួនឥឡូវទៅអញ្ចឹងទៀតស្និតនឹងចិនយួនមានលទ្ធភាពក្នុងការកាប់សម្លាប់ដូចរុយបែងបង្កើតតកៅនៅក្នុងសាច់អញ្ចឹងគឺដើរដដែលខ្ញុំបងប្អូនអពុនមិនដើរខុសឥឡូវហ៊ុនសែនដើរផ្លូវហ្នឹងដដែលហើយក៏មកអួតឯងស្អីថាអ្នកអីបើអ្នកស្រឡាញ់ជាតិណែឯងត្រូវយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅអនុវត្តឲ្យបានទៅអនុវត្តឲ្យបានច្បាប់នេះបាទអត់មានឲ្យមានមូលដ្ឋានតបយួននៅពេញស្រុកខ្មែរទេអត់មានឲ្យមូលដ្ឋានតបចិនមាននៅពេញស្រុកខ្មែរទេពេញដែនទឹកទាំងទេអត់ទេបាទនិយាយនេះឲ្យច្បាស់អាហ្នឹងចឹងបងប្អូនឃើញការអនុវត្តយូរទៅគឺចਿੰញជាការកាប់សម្លាប់គ្រាន់តែមួយវាលាក់កំបាំងវាអាចកំបាំងឲ្យប្រើរូបភាពផ្សេងឥឡូវឃើញយើងមើលឃើញព្រឹត្តិការណ៍កើតថ្មីមួយទៀតគឺអាញាធរនៅខណ្ឌរិស័យកែវដែរនេះវាប្រើរូបភាពគឺឲ្យជនស៊ីវិលពួកអាបានដៃទី3ហ្នឹងហើយបានដៃទី3ហ្នឹងគឺមកកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរម្ចាស់ដីហើយអ្នកសារព័ត៌មានហ្នឹងទៀតអ្នកសារព័ត៌មានហ្នឹងទៀតតែខ្លះផ្សាយបំផ្លាស់ផ្សាយបំផ្លាស់ការប៉ិនពួកគេបានផ្សាយហើយគឺមានក្រុមកម្លាំងស៊ីវិលពួកអាក្មេងហាត់កាវហ្នឹងគេធ្លាប់ប្រើតាំងពីយូរឥឡូវគេចាប់បានប្រើទៀតហើយព្រោះខ្លាចជាប់ពាក់ព័ន្ធជាមួយអាជ្ញាធរបាទឥឡូវបងប្អូនមើលឃ្លីបន្តិចតែជាបើកមិនចេញមិនដឹងឃ្លីនេះប្រហែលជាបិទទៀតហើយក៏មិនដឹងដែរបងប្អូនគឺយ៉ាប់មែនទេនៅរឿងបញ្ហាការផ្សព្វផ្សាយនេះគឺបើកអត់ចេញទេបងប្អូនបើកអត់ចេញទេប្រហែលជាបើកអត់ចេញទេតាមមើល
គឺឲ្យតែមានអាបញ្ហាហិង្សាបញ្ហាកើតឡើងដែលមិនប្រក្រតីដែលអញ្ញាធម៌ប្រព្រឹត្តអីមិនកប់បីហ្នឹងគឺចាប់ផ្ដើមងាកងាគឺបិទមកវីដេអូមួយណាក៏មាននាំគ្នារីផតដែរនឹងពួកអាកាយកប់បានថាអានេះយើងជົບចាត់អត់បានទេយើងអត់អាចបន្តឲ្យដឹកនាំបានទៀតទេត្រូវតែរួបរួមគ្នាដោះស្រាយបាតកម្មទម្លាក់ចេញកុំទុកឲ្យនៅបើនៅជាប្រទេសជាតិយើងនឹងរលាយរត់បាត់ពីលើផែនទីពិភពលោកហ្នឹងហើយនៅសល់ឈ្មោះចម្ប៉ាក៏នៅដែរឈ្មោះចម្ប៉ានៅដែរមានបាត់ទៅណាក៏មិនដែរសួរថាមានបងប្អូនមានចាមនៅគ្រប់គ្រងហ្នឹងឯងបងប្អូនអ៊ីស្លាមនៅគ្រប់គ្រងហ្នឹងជាខ្លួនរត់តៃណាត់តៃណែនរហូតទៅដល់ទៅយកឈ្មោះទៅយកឈ្មោះណាចៅតលនឹងយួនណាបងប្អូនចៅតលនឹងយួនណាមានចាមឯងតិចបងប្អូនច្រឡំតែចៅតលណែនៅច្រាំងចំេះនឹងនាំគ្នាគោរពពួកចាមចាមគេគោរពគេថាចៅតលនឹងចាមតាមប៉ុនយួនទេប្រកបខ្លួនឲ្យហ៊ីងមិនហៀងក៏យួនដែរច្រើនណាស់បងប្អូនណាកែវតាំអត្ថរកិច្ចផ្កាយ4យួនសុតសុខផលបងប្អូនគិតមើលដល់ខ្ញុំស្ដាប់សំនៀងខ្ញុំស្រាវជ្រាវពីសំនៀងបាទខ្ញុំដឹងថាណាយួនណាខ្មែរច្បាស់ណាទៀតសៅសុខាគឺយួនសុតជាសភារាក៏សំនៀងយួនសុតនៅអាអបនិយោរដ្ឋមន្ត្រីនេះសើនឹងក៏វាយួនដែរនេះសើនឹងអូវខ្មែរអូចតាខ្មែរទៅអូវម៉ែយួនតនេតនេហ្នឹងខ្មែរទេតែរត់ទៅនៅស្រុកយួនបានប្រពន្ធយួនកូនមកការបានប្តីយួនបានកើតនេះទៅនេះណាមិនដឹងអាប្អូនប្អូននឹងសត្វយួនប្អូនប្អូនគាត់អូនស្រីគាត់បងប្អូនគាត់ហ្នឹងអ្នកកាន់គ្រឿងញៀនឲ្យនេះទៅនឹងតាអ្នកអូស៊ីទៅជាប់គុកក៏ក្រៅកុំតាខ្សែនេះទៅនឹងគ្មានថ្ងៃចេញទេទៅសម្រាប់វាមិនកើតបាត់មាត់វាមិនកើតពោះមួយខ្លួនឯងណែអត់ដឹងយួនសុតហើយយើងចេះថាល្អសុតខ្មែរហើយមើលឲ្យសួរមើលឲ្យវាតាឲ្យសួរឡើងដល់ណាណាឲ្យវាងាប់ចេញមកយួនប្តីម៉ែនសំអនឯតប៉ាត់ឯងប៉ែនប៉ាត់ប៉ាន់ប៉ាត់ណាដល់ងាប់ទៅចេញចរិតស្រីមកយួនហើយចាំរកខ្មែរណាទៀតណារកខ្មែរណាទៀតដែលដឹកនាំស្រុកឯងបំភ្ញាក់ខ្លួនទេដូចសត្វធៀបបើនៅតែគិតរឿងប្រយោជន៍ខ្លួនឯងណាសម្ដេចដៃជោសម្ដេចដៃជោលោកនាយករដ្ឋមន្ត្រីនឹងសម្ដេចបបអីហ្នឹងស្បីហើយតែសូមចូលរួមសោកស្ដាយផងណាបងប្អូនតាពិចារណាគិតគូរមែនទេទៅសោកគ្នាជាមួយគណៈបកកម្លាំងជាតិតែមួយគត់ដែលហ៊ានការធ្វើការតវ៉ាដែលហ៊ានធ្វើការស្វែងរកយុត្តិធម៌ទៀមទាតួនាទីរបស់បកប្រឆាំងបើមិនធ្វើក៏មិនកើតដែរ
បើគេចាប់មេបាក់ខ្លួនឯងនៅស្ងៀមគេចាប់សកម្មជនខ្លួនឯងនៅស្ងៀមមិនបាច់ធ្វើមេបាក់ទេមិនបាច់នរណាក៏ដោយអញ្ចឹងកុំតាំងខ្លួនឯងជាអ្នកអស្ចារ្យជាអ្នកក្លាហានជាអ្នកស្អីផេះទេធ្វើម៉េចឲ្យគេគ្រប់គ្រងខ្លួនឯងគុណធម៌គឺជាមូលដ្ឋានគុណធម៌ជាមើលលោកប្រធានសំស៊ីមនុស្សហ៊ានបដូរស្លាប់តើណាក៏រលោកមនុស្សដែរអានឹងឯគុណធម៌ចេញពីយើងចង់ផ្លាស់ប្ដូរគេថាធ្វើម៉េចផ្លាស់ប្ដូរខ្លួនឯងជាអត្តភាពសិនគឺបញ្ហាអញបញ្ហាបុគ្គលហ្នឹងទៅកាត់បន្ថយឲ្យបានច្រើនកាន់តែមែនទែនកាន់តែល្អហើយគិតដាក់អាយុជីវិតដាក់ប្រយោជន៍ជាតិជាធំអានឹងឲ្យបានជាគុណធម៌ដែលយើងអាចដើរឆ្ពោះទៅមុខបានហើយដឹកនាំប្រកបដោយសុភវិនិច្ឆ័យយុត្តិធម៌គឺជាគោលមានអង្គបៈអញពួកអញបងប្អូនអញឲ្យមានឱកាសតិចតួចចាប់ដើមបំផ្លាញទម្រង់រដ្ឋបាលរបស់ខ្លួនឯងហ្នឹងសត្វតែមនុស្សចង្រៃទាំងអស់អត់ដឹកនាំស្រើកើតទេទេវតាក៏អត់គ្រប់គ្រងដែរអញ្ចឹងមិនមែនថាដឹកនាំបៈមួយក្រុមមួយសូម្បីតាក្រុមមួយទូចក៏ដឹកនាំអត់ចេញក្រុមហ៊ុនមួយទូចក៏ដឹកនាំអត់ចេញដែរពួកវាយកអារបបហ្នឹងធ្វើរឿងអាក្រក់អាក្រក់ពុកអាលួយខ្លួនឯងតាមពីបាក់ទីបាក់ពួកខ្លួនឯងដើម្បីជាប្រយោជន៍ខ្លួនឯងណាចឹងតែដឹកនាំគេមិនកើតគេមិនស្ដាប់មានគុណធម៌ណាតោះណាតែប្រយ័ត្នអ្នកដឹកនាំបាក់ណាដោយបាក់ណាក្រុមណាដោយក្រុមណាដែរបាទនិយាយជូនទៅចង់ឲ្យមានការផ្លាស់ប្ដូរបានផ្លាស់ប្ដូរខ្លួនឯងបាទផ្លាស់ប្ដូរខ្លួនឯងបានសិនធ្វើឲ្យបានការគ្រប់គ្រងធ្វើឲ្យមានគុណធម៌សិនហ្នឹងបានវាទៅមុខរួចចឹងមិនងាយរកទេបាទមិនងាយរកទេបាទចឹងហើយបានយើងមើលប្រជាប្រដ្ឋក៏ឆ្លាតដែរហើយបានជាគេគ្រប់គ្រងលោកគ្រូរងឈុនច្រើនអាសាតែគុណធម៌របស់គាត់ហ្នឹងគាត់ចេះយកចិត្តទុកដាក់គាត់មានតំណែងធនងមនុស្សទូទៅគ្រប់នានាការនយោបាយនៅក្នុងសភាវៈមួយសិលធម៌ការទទួលខុសត្រូវសភាពរៀបសារជាមួយនឹងគុណតម្លៃដែលហ៊ានលះបង់ពិតប្រាកដគឺជាសភាពបរិសុទ្ធពិតប្រាកដក្លាហានពិតប្រាកដនឹងហើយជាចំណុចដែលប្រជាពលរដ្ឋចង់បានអ្នកគ្រប់គ្រងចង់បានអាចចាប់បាច់បដិទ្ធមកពី West Point ឯទេឲ្យតែគណៈបពប្រឆាំងឈ្នះមិនខ្វះទេអ្នកដែលគេចេះគេដឹងអ្នកជំនាញគេមកជួយជ្រោមជ្រែងគេមកធ្វើការហ្នឹងសេដ្ឋកិច្ចវារីកចម្រើនឯងហើយឲ្យតែកម្លាំងជាតិផ្លាស់ប្ដូរឡើងមកដឹកនាំពុកខ្ញុំធានាឲ្យតែ6ខែទេសេដ្ឋកិច្ចដើមມັນខ្វះឲ្យអ្នកចេះតែតកូនហ៊ុនគ្មានថ្ងៃយល់គ្មានថ្ងៃធ្វើគ្មានថ្ងៃដឹងអត់តល់តែសោះតែបដឹកនាំប្រមាណខែនេះតាំងពីខែសីហាមកនេះខែ8ថ្ងៃ22 9ខែជាង79ខែអត់មានអីកែប្រែស្អីបានដុំកភួនអ្នកជាតិមានទភូមិអត់តល់តែសោះសំបីតែប្រសងសយសាទធ្វើបាតកម្មដល់ធ្វើធម្មយាត្រាហ្នឹងក៏អាខ្នែតក៏មិនលើកឡើងឲ្យដែរនៅតាមមន្ត្រីរបស់វានៅតាមគម្រាមលោកសង្ឃវាមិនលើកឡើងអញ្ចឹងអានេះអូវវាខ្មែរក៏ហមកូនវាក៏មិនខុសគ្នាដែរវាក៏ហមដូចគ្នាបើគាត់ថាក៏ហមឆៅក៏ហមងៅអញ្ចឹងទៅក៏ហមដូចគ្នានេះ
ជឿស្អីបពុយយកក្បត់3ចំនួនហ្នឹងក្បត់ប្រទេសជាតិ3ចំនួនក្បត់ជាតិខ្លួនឯង3ចំនួនហ្នឹងបិទប្រកាសហ្នឹងវាសារភាពខ្លួនឯងហ្នឹងទៅឲ្យណាទៀតស្ដោះសឹកមាត់លើទ្រូងឯងហ្នឹងហ៊ុនសែនហ្នឹងបាទអញ្ចឹងឲ្យសូមបងប្អូនណាទៅជួយចូលរួមតាកាណាចូលរួមយូរទៅបានច្រើនទៅច្រើនទៅតិចទៀតគណៈបកកម្លាំងជាតិហ្នឹងអត់នៅសៀមទេបើអត់ដោះលែងទេគេនឹងធ្វើអញ្ចឹងធ្វើរហូតងាក់ធ្វើងាក់ធ្វើងាក់ធ្វើរហូតហ្នឹងអាឯងនៅបំពេញច្បាប់គេនៅតែធ្វើអញ្ចឹងឲ្យគេបានតាំងចិត្តហើយថាដឹកនាំគេតាំងចិត្តហើយថាណៃចាប់ចូលគុកទាំងអយុធធម៌គេអត់រត់ទៅណាទេគេឲ្យណៃចាប់តែចាំមើលនឹងមានរឿងអីកើតឡើងបាទទោះរដ្ឋាភិបាលមានអាយុវែងទៀតទេខែជាប្រហែល3ឆ្នាំ8ខែ20ថ្ងៃខ្ញុំបោះយ៉ាងយូរអត់3ឆ្នាំអស់ពីចិត្តហើយរដ្ឋាភិបាលអាកាយកប់នេះអាខ្នែងនេះអាក្មេងបាទចេះស្អីអាហ្នឹងមិនថាអត់ចេះអ្នកចេះមានអញ្ចឹងទេមានលែកលែកអីទេបើអ្នកចេះគេគិតគេច្បាមយុទ្ធធរជាធំគេសម្រួលការផ្សះផ្សាការឯកភាពជាតិជាធំគេចរចាគ្នាគេຕົកផ្លូវក្រោយគេប្រើអ្នកចេះគេមិនប្រើយួនទេអាខ្នែកអាក្មេងហ្នឹងហើយថ្ងៃនេះវាឆ្លើយតិចក៏ប៉ុន្តែអានេះទៅបីមិនខ្ញុំឃើញបើឮថ្ងៃមុនវាដែរបើខ្ញុំមិនដែលហៅតសែនឹងហៅអាទេហ្នឹងចឹងចឹងហើយបងប្អូនទៅរួមរួមចូលរួមក្នុងតែមួយកុំបែកឆ្វេងកុំទៅកន្លែងក្រុមណាបកណាអីផ្សេងក្រៅពីកម្លាំងចិត្តចូលរួមយូរទៅទោះហើយបងប្អូនមានការគ្រប់គ្រងច្រើនទាំងស្មារតីថវិកាកម្លាំងកាយកម្លាំងចិត្តរូបកាយអ្នកខាងក្នុងឲ្យគេធ្វើអ្នកក្នុងពុំអត់បងប្អូនត្រូវជួយរៃគ្នាជួយតែជួយមានច្រើនជួយដល់សកម្មជនវិចិត្រទៅមុខហើយយើងអ្នកក្រៅខំយើងនៅក្រៅប្រទេសខំមួយបាតក៏ដោយពីរបាតក៏ដោយមួយ50សេនដុល្លារក៏ដោយរីបងប្អូនរីគៀសគ្នាមានទឹកចិត្តមានឆន្ទៈសួរនាំគ្នាទៅជួយតាមច្រកណាបានជួយឲ្យអស់ពីចិត្តដើម្បីឲ្យមានការផ្លាស់ប្ដូរពិតប្រាកដអាហ្នឹងមិនវាទៅមុខរួចហើយបើថាជេជេជេមិនជួយមកកាក់មិនចេញផងមករៀលមិនជួយផងអោះខ្ញុំអីទៀតសម្រាប់ខ្ញុំលះបងច្រើនហើយបាទនេះខ្ញុំមិនថាមោទនភាពអីទេតែការលះបងរបស់ខ្ញុំគឺខ្ញុំឃើញទស្សនភាពហ្នឹងគឺខ្ញុំជួយទាំងគ្រប់ពេលវេលាក្នុងការឡាយបញ្យលតាមវិធបការទោះបីអត់ឃ្លានមានស៊ីមិនក៏សុខចិត្តលះបងតាមដំណាក់កាលអញ្ចឹងគឺខ្ញុំអត់សោកស្ដាយបើប្រទេសជាតិខ្ញុំនឹងបាត់ខ្ញុំអត់មានវត្តប្រទេសសេរីទេដោយសារអីខ្ញុំបានចូលរួមហើយទោះបីតែវាមិនគ្រប់ 100% ទេថាចាំយករូបកាយរបស់ខ្ញុំទៅទៀមទាតបានដូចមុនទៀតក៏ខ្ញុំបានលះបង់ច្រើនហើយដែរនៅខាងក្រោយនៅឆាកខាងក្រោយនេះណាបងប្អូនបាទអញ្ចឹងសូមបងប្អូនចូលរួមទាំងអស់គ្នាបងប្អូននឹងទទួលអនាគតគឺស្វាងបងប្អូននឹងមានអិសរិយភាពមានការផ្លាស់ប្ដូរពិតប្រាកដវាអត់អាចនៅអមតៈបានទេឲ្យតែយើងចេះស្រឡាញ់ចូលរួមតែបើយើងមិនស្រឡាញ់យើងមិនចូលរួមទេយើងនៅតែកាហ្វេ Amazon វាអត់មិនបានសូម្បីតែកាហ្វេម៉ាស៊ីនស្រាឆ្ងាញ់តែដល់កិត្តិប្រទេសជាតិខឹងគេដែរតែអត់ហ៊ានលះបង់សូម្បីតែ
កាហ្វេមួយកែវស្រាមួយដបយើងអត់ហ៊ានលះបង់សួរថាតើយើងលទ្ធផលយ៉ាងម៉េចបាទអញ្ចឹងក៏មុនទីបញ្ចប់សុំខន្តីអភ័យទោសសម្រាប់ពាក្យពេចន៍ឯមួយគូក៏3ហើយ